ไปมุกมาให้มันไปเกยยังเหรอมาไปเบี้ยมอดอัดกับหอบมาไงเกยเบี้ยมาไงถามยังอ๋อจัดให้เบี้ยมาไงมายังยังติดแต่ไปพวกไอ้สกอตเลยมาจากนี่มาว่าอะไรก็จิ้มหรืออ๋อใจใจมันเลยเบี้ยใจมาไงเกยจังเลยไอ้เธอยังหนักยังมันปะใต้มันปะกอดท่าไอ้เธอยังหนักเกยของเนี่ยบ้านนะจะเป็นไงนี่ต่อเติร์หายในจิ้มมาแทบมายังติดได้เนี่ยตะปีได้บ้านตลาดกาหมกกอไปคุมครัวในปีบอสได้ลูกไปเลยปีบอสมันรู้สเกียดได้ใช่แต่นะปะเด็ลูกไปเลยกับเจ้าจัดการนะเชื่อมันบ้านจับการประดับดาเต้ได้แต่ตัวบ้านปีมันดังปีหลุดใจมัดหนึ่งสะใจโจ้ร่วมซาดเพียดตัวปีนี้เนี่ยตะปีได้บ้านตลาดกากัดตัวให้เป็นนี้ยมสู้ขลุ่นไอ้จะให้ยมบ้านสลังบองไงบ่อ้นสลังบองจ้ะไม่ก็ลองมาไปอ้นเลยกระบายบองอ้นสบายใจไหมจ้ะแต่ตัวสกอลเป็นเด็กยมเลยกระบายบองยมสบายใจก็ปันเต้เบี้ยเหมือนเจียรำสไนให้น้องแบบดงยมตกบองดูจีบองเปล่าจังก็ลองมาอ้นจับตกบองถึงจีบองขอให้ไหมนะไอ้องสัญญาหนังเธอจีบองขอได้ละอ้อมเนี่ยเสือบ้างนะไม่สบสัดเล็ดตกซอกเรื่องสนายบองโยนยิ้มมันคูทำเมตปราเอ้สวรรค์เสียไอ้หมกขมายไหมฮะเมื่อไปโชยหลอกปันใจใช่อ่ะขอเมื่อชมเยอะไอ้ฮะนี่ไม่บ้านหมอกโบลี่หุกสมอแกจังบ้าเหอะบ้านนะแกเฉยเยอะซอยให้ก็มันเยอะไปโชยบ้านนั่งได้แม่นตาเพื่อตาหายเหอะบ้านให้ไม่khai năng hiện on màyไปchoมาตะบงหรือถ้าจับเหล็กmua vậyไม่khai năng thiết đãเหล็กbay chẳngมาbị cây khang chiên chẳng ấy hay cho mai hàng á thơ ca hồng chẳng ngọt thơ ca gì on on hay còn một máy chẳng tại bữa tam dương cơ ta một quạt khó đi hành chắc này lên mà nghe thầm dương mở chặt hay mà hiện đã đau mai dương tiết dương mà thầm thì hiện đã đau mai hay nghỉ dương hiện đã đau dây hành tiết dây hãng của một khỏi chẳngได้thở ăn lên bây giờ ăn vàng á mệt hãy trong thở ấy ôiไปมุกมาให้มันไปเกยยังเหรอlên mà chạy không ăn mày cày phải cây chân mau bị bìa mọt ăn cầm hộp mơ nghe kê bìa mơ nghe thầm yếm ở chặt hai bìa mơ nghe mai dân dây dân tiếp anh mày chưa anh lên mày chim đường trắng này tại vì bộ anh score lên mà chạy đi mà anh lên cái chim đường o chạy chạy lại điểm chơi mơ nghe cây trắng này mẹ nàyอย่าไปมุกมาตู้ห่อดองไอ้เธอยังหนักยังมันปะใต้มันปะกอดท่าไอ้เธอยังหนักเกยของเนี่ยบ้านนะanh sọc anh chắcเป็นไงนี่ต่อเติร์หายในจิ้มมาแทบvào dân tới đây anh cởi trắng này mất thẻ bảo anh nhá miên tài lên mà nè cất จะไปมุกมาเลิกครั้งนะปะทอยอย่างเดียวลูกไปเลยลูกนาแกได้ลูกใส่คือลูกใส่จันแม่เนี่ยจักยำนังให้จุ่มติวจันจ้านาลีลีลูกคนใส่ยังเป็นกายได้เนี่ยนาแกลูกไอ้แม่ลูกไปเลยลูกเที่ยวมินกายเนี่ยตั้งปีได้บ้านตลาดกาหมกกอไปคุมครัวในปีบอสได้ลูกไปเลยปีบอสมันรู้สเกียดได้ใช่แต่นะปะเด็ลูกไปเลยกับเจ้าจัดการนะเชื่อมันบ้านจับการประดับดาเต้ได้แต่ตัวบ้านปีมันดังปีลูกใส่มัดหนึ่งสะใจโจ้ร่วมซาดเพียดตัวปีนี้เนี่ยตั้งปีได้บ้านตลาดกากัดตัวให้บ้านจังยังถ่ายจับตัวแม่ได้ไหมเนี่ยตั้งปีส้มเจงมาตาខ្ញុំได้สำรวจบ้านมันจอยខ្ញុំไว้ข้างนอกกัดไอ้นึงไม่มุกกัดเหตุจังเสร็จไหมมากัดไอ้แผลบงเนอะมันไอ้บ่ายจัดไหมบ้านมาสลาเกิดซับยุ่มเอาให้หนึ่งมาจังก็ถ่ายยมเชื่อมันนะเขาอ่ะก็ถ่ายยมซอกแต่ว่าเลนไหนขมิ้นมูลเหตุเอาแล้วก็แต่หน่อยเทมข้างนอกเอาให้จะไม่บรรลุตะไบเกก็ถ่ายซอกยุ่มแต่ไว้แกได้แมนจ่ายซอกยุ่มแต่ไว้แกบงกิดอย่างใดแต่ไอ้อย่างนั้นก็นึกมีบงเนี่ยได้บงเชื่อทัศบันเชื่อมันนึกหรอเชื่อบ่าจัดนะอะไรจำบงหอมไม่เมื่อ
ចង់មានស្រីពេប មិនមែនឯលោកប៉ូលីសមិនក៏លោកប៉ូលីសខំពួកខ្ញុំចឹងដល់ឡើងខ្ញុំទៅណាលោកប៉ូលីសពួកខ្ញុំត្រូវគេចាប់ប្រកាន់លោកប៉ូលីសរកយុទ្ធថយពួកខ្ញុំផង បានហើយស្ងៀមស្ងាត់ទៅធ្វើជាអ្នកទល់ល្អក្លោចាប់បានចេញណាហើយថ្ងៃនេះមានអ្នកមកសួរសុខទុក្ខអ្នកណាគេលោកប៉ូលីស គឺយើងអរគុណណាស់លោកប៉ូលីស បាទ មីងមិនក៏មីងប្រឹងពួកខ្ញុំ អ្នកណាប្រើឲ្យម៉ែកូននាងមានកំណត់ធ្វើបាបសុវណ្ណអ្នកណាប្រើឲ្យជនពៀទាំងនោះធ្វើបាបកូនប្រុសរបស់យើង អ្នកបងខ្ញុំបានឲ្យពួកវាមកឲ្យគ្មានរត់ទេ អ្នកមីងដល់ពេលបដងទៅណា មុខពួកនាងសំទៅនៅក្នុងគុកនេះហើយ អ្នកមីង អ្នកបងអូយមីកធុក មីកាម៉ៅ អូរ៉ាត់ថៃស៊ីណុយឯណោះ ថៃមែនតាថៃធំហ្នឹង ថៃធំមែនតាអេបងឯងមែនថៃធំហ្នឹង មែនតាថៃធំណានិយាយមែនតាំងតែខ្ញុំចេះស្ទួយថៃមកលើកទី1ដែលខ្ញុំស្ទួយថៃបានធំអញ្ចឹង សំខាន់ថៃឡើងធំហ្មងតែប៉ុណ្ណេះស្លប់បានមួយឆ្នាំហ្មងខ្ញុំទៅមើលសតុចខ្ញុំសិនគីឡូចាប់ថៃដែរអាភឿងហើយគិតដូចអញអត់ណាគិតតាអើអញគិតថាហិតហើយនឹងអានេះឡើងសំគ្នាហ្មងណាស្អាតក៏ដូចគ្នារៀនបកាយក៏ដូចគ្នាបើពីរអ្នកនឹងស្រឡាញ់គ្នាដឹងល្អប៉ុណ្ណាទេណម៉ែននំដងជប៉ុន5ឆីនិងនំពុំជប៉ុន5ឆីស្រួយឆ្ងាញ់បែបជប៉ុនហ្មងណានំដងជប៉ុន5ឆីនិងនំពុំជប៉ុន5ឆីញ៉ាំជាមួយតែក៏បានញ៉ាំជាមួយកាហ្វេក៏បានយកតាមដំណើរកំសាន្តណាកាន់តែរីករាយនំដងជប៉ុន5ឆីនិងនំពុំជប៉ុន5ឆីមានលក់នៅតាមផ្សារសាលារៀនទៅលក់ចំហួយទូទាំងប្រទេសសម្រាប់អាជីវករចង់កំងបោះដងលក់រៀនបន្តសូមចាក់ទងតាមលេខទូរស័ព្ទនេះ5ឆីភាពរីករាយរបស់លោកអ្នក អាក់សិតថ្ងៃណាឲ្យទៅពេញវិញអាមិនរឿងអញតាអញវាចេញមកឯងមួយថ្ងៃគ្មានធ្វើអីទេគិតតែបដើគ្នាទៅវិញទៅមកអត់ចេះហត់ទេស្នេហាអញតែចេះដឹងម៉េចស្នេហាអាចចូលសាចូលណែអាមកឆ្កែឲ្យពេលល្មមបានទេណាឃើញយើងអ្នកចង់ឲ្យពួកខ្ញុំមកនៅនឹងតែដល់ឥឡូវមកចាញ់ពួកខ្ញុំថញពួកខ្ញុំបើថាមិនសុខចិត្តតែខ្ញុំឈប់នៅនឹងក៏បានណាឈប់ទៅមិនគិតតែខ្លួនឯងជាស្អីគិតតែខ្លួនឯងពនាងមែនណាណែគិតតែខ្ញុំទៅខាត់យើងមែនញ៉ក់មានខាត់ទេបើចង់ទៅចោះបានតាតើមកសិតទៅជួយហៀបអីវ៉ាន់ចាញ់ពីហ្នឹងតើផុតថ្ងៃហ្នឹងមកតើផុតមិនចាំស្អីទេតើផុតនាំគ្នាតើបាត់រតាមកអត់យល់ពីកូនសិស្សនេះម្ដងចង់ឲ្យគេនៅម្ដងក៏ដេញគេទៅមិនឲ្យច្បាស់ហ្នឹងណាខ្ញុំក៏មិនដឹងដែរម៉ាក់គ្រាន់តែមានអារម្មណ៍ថាច្រាញ់មុខពួកវាឲ្យពួកវាទៅផុតទៅតាមអត់ទាន់សោះ អាប៉ែមកឆ្កែនោះសំដីអាក្រក់មែនក៏ប៉ុន្តែគ្រប់ពេលដែលខ្ញុំមានគ្រោះថ្នាក់គេតាំងតែមកជួយខ្ញុំរហូតបើមកសិតវិញគាត់ក៏ល្អចំពោះខ្ញុំតែក្នុងបេះដូងខ្ញុំមិនក៏អត់មានគាត់សោះអញ្ចឹងឬមួយក៏ខ្ញុំមិនបានស្រឡាញ់គាត់ទេបើអញ្ចឹងតើគួរតែឆាប់ប្រាប់គាត់កុំឲ្យគាត់ខកចិត្ត សវណ្ណសង្ឃឹមថាអូនស្រឡាញ់ជានមួយនេះសវណ្ណ ហេតុអីបានមកឆ្កែ សវណ្ណ ហ៎ សវណ្ណ ហេតុអីបានមកឆ្កែ សវណ្ណ ហ៎ សវណ្ណ ហេតុអីបានមកឆ្កែ សវណ្ណ ហេតុអីបានមកឆ្កែ សវណ្ណ
បងមានរឿងមួយចង់ប្រាប់ហ្នឹងណា បងសិតខ្ញុំក៏មានរឿងចង់ប្រាប់បងដូចគ្នា អូនមានរឿងអីនិយាយមុនមក បងសិតឲ្យខ្ញុំសុំតោះណា សុំទោសរឿងអី ពេលនេះខ្ញុំសួរខ្លួនឯងច្បាស់ហើយខ្ញុំអត់បានស្រឡាញ់បងទេ នេះអូននិយាយលេងមែន ខ្ញុំអត់និយាយលេងទេ បើអូនអត់ស្រឡាញ់បងចុះមិនកន្លងមកពេលអូននៅក្បែរបងអូនសប្បាយចិត្តមែនចុះ ទទួលស្គាល់ពេលដែលខ្ញុំនៅក្បែរបងខ្ញុំសប្បាយចិត្តក៏ប៉ុន្តែវាមិនមែនជាអារម្មណ៍ស្នេហាទេក្នុងបេះដូងខ្ញុំទុកបងដូចជាបងប្រុសអញ្ចឹង បើអូនអត់ស្រឡាញ់បងអូនស្រឡាញ់ណាគេវិញ ការប៉ັດទៅខ្ញុំមានមនុស្សនៅក្នុងចិត្តរួចហើយ អញ្ចឹងកន្លងមកអូនចាត់ទុកបងត្រឹមជាបងប្រុសហើយមែនណា ឲ្យខ្ញុំសុំតន់ណាមកសិត អត់អីទេជាបងប្រុសក៏បានដែរសុខបានបាច់បន្ទោសខ្លួនឯងណាព្រោះវាជាកំហុសបងអ្នកច្រឡំខ្លួនឯងបងអ្នកគិតម្នាក់ឯងហើយចាប់ពីថ្ងៃនេះតទៅបងសន្យានឹងធ្វើជាបងប្រុសដ៏ល្អម្នាក់សម្រាប់សុខបានណាបានអញ្ចឹងថ្ងៃស្អែកបងឡើងទៅភ្នំពេញវិញហើយសុខវណ្ណនៅផ្ទះនេះចាស់ចាំបងប្រាប់មីងបងឲ្យ មិនបាច់ទេនាំតែពិបាកដល់បង ខែងចាត់ទុកបងជាបងប្រុសហើយអញ្ចឹងមានរឿងអីដែលបងប្រុសអត់អាចធ្វើដើម្បីបងស្រីបានណោះសុខវណ្ណខ្ញុំសូមអោបអូនមួយបានអត់អោបក្នុងនាមជាបងប្រុស អោបអូននៅទីពីអោបពេលនេះក្នុងនាមបងប្រុសមិនស្ងប់ស្ងាត់លេទុកសោករឿងស្នេហ៍បងយល់ញឹមមិនខួរថាមេឃប្រាមិនអាចលុបស្នេហ៍ចាំទៅយូរយ៉ាងណាក៏នៅចាំពេញដោយទុកចិត្តស្នេហ៍លើលុបចំពោះឈរក្រោមភ្លឺស្ដាប់ឮបទចម្រៀងបេះដូងនឹកដល់អូនបងយំម្នាក់ឯង